ប្រិមិត្តជាទីមេត្រីថ្ងៃនេះនាងខ្ញុំនឹងនាំអារម្មណ៍ប្រិមិត្តនាងកញ្ញាលោកស្រីទៅកកុនទស្សនាតំបន់រមីឋានក៏ដូចជាបូជនីយដ្ឋានមួយកន្លែងដែលទីនោះមានទាំងប្រាសាទនិងអារាមចុះដឹងថាតើជាទីកន្លែងណានាងខ្ញុំនឹងជម្រាបជូននៅពេលបន្តិចទៀតនេះអមទៅនឹងការផ្តិតយកនៅរូបភាពមកជូនទស្សនាផងដែរចាមកដល់ហើយនេះគឺស្ថិតនៅក្នុងបរិវេណវត្តប្រាសាទនាងខ្មៅរីប្រាសាទទន្ទឹមគ្នាដែលមើលឃើញនេះគេហៅថាប្រាសាទនាងខ្មៅប្រាសាទនេះស្ថិតនៅក្នុងបរិវេណវត្តផ្ទាល់តែម្ដងដែលដើមឡើយទីនេះមានប្រាសាទប្រាង្គរហូតដល់ទៅ3តែជាក់ស្ដែងបច្ចុប្បន្ននេះនៅឃើញតែ2ប៉ុណ្ណោះប្រាសាទនាងខ្មៅគឺជាប្រាសាទបុរាណខ្មែរដែលត្រូវបានកសាងឡើងអំពីថ្មភក់និងឥដ្ឋតាមរចនាបថកោះកេរក្នុងសតវត្សទី10សម័យអង្គរក្នុងរាជ្យនៃព្រះបាទជ័យវរ្ម័នទី4ដែលបានសោយរាជ្យនៅក្នុងគ្រិស្តសករាជចន្លោះឆ្នាំ921ដល់941ដើម្បីឧទ្ទិសថ្វាយទៅដល់ព្រហ្មញ្ញសាសនាប្រាសាទនេះគឺថាមានទីតាំងស្ថិតនៅក្នុងឃុំរវៀងជាប្រិមិត្តនៅក្នុងស្រុកសំរោងខេត្តតាកែវជាប់ប្របផ្លូវជាតិលេខ2នឹងតែម្ដងបើគិតអំពីចម្ងាយពីភ្នំពេញមកគឺ52គីឡូម៉ែត្រចាហើយបើគិតពីផ្លូវទីក្រុងខេត្តតាកែវតាមបណ្ដោយផ្លូវជាតិលេខ2មកវិញគឺចំនួន27គីឡូម៉ែត្រប៉មប្រាសាទនាងខ្មៅគឺថាមានទំហំ4ម៉ែត្រគុណនឹង4ម៉ែត្រកម្ពស់ទៅលើគឺ10ម៉ែត្រឯកំពូលហ្នឹងគឺថាស្រួចដូចចេតិយខ្ពស់ត្រដែតដែលមើលឃើញជាក់ស្ដែងប្រាសាទទាំងពីរនេះគឺថាតូចធំជាងគ្នាបន្តិចបន្តួចតែប៉ុណ្ណោះទេបច្ចុប្បន្នជំរាបជូនផងដែរថាប្រាសាទនាងខ្មៅនេះគឺស្ថិតនៅលើខឿនក្បែរព្រះវិហារនៃវត្តប្រាសាទនាងខ្មៅมันខុសគ្នាឯណាអំពីប្រាសាទយាយពៅដែលស្ថិតនៅក្នុងបរិវេណវត្តទន្លេបាទីនៅក្បែរប្រាសាទតាព្រំនៅក្នុងស្រុកបាទីហ្នឹងណាចាខេត្តជាមួយគ្នានេះបងប្អូនប្រហែលជាចង់ជ្រាបឯនៅពេលដែលឃើញនៅរូបភាពទិដ្ឋភាពនៃប្រាសាទនាងខ្មៅស្ថិតនៅក្នុងបរិវេណវត្តចាដូច្នេះចង់ដឹងថាហេតុអ្វីបានជាប្រាសាទនេះមានឈ្មោះថាប្រាសាទនាងខ្មៅយ៉ាងដូចនេះទៅអ្នកខ្ញុំចង់ទាញចំណាប់អារម្មណ៍ក៏ដូចជាការយល់ដឹងបន្ថែមអំពីប្រាសាទនានានៅទូទាំងប្រទេសគឺសម្បូរបំផុតនោះគឺនៅខេត្តសៀមរាបនៅខេត្តតាកែវក៏មានមួយចំនួនដែរជាក់ស្ដែងគឺថ្ងៃនេះនាងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តបានឃើញនៅប្រាសាទនាងខ្មៅស្ថិតនៅក្នុងខេត្តតាកែវចាដែលកាលមុននោះនាងខ្ញុំបានបង្ហាញអំពីប្រាសាទភ្នំជីសូរម្ដងរួចមកហើយចាមែនតើទៅមិនឆ្ងាយគ្នាទេរវាងប្រាសាទនាងខ្មៅហើយនិងប្រាសាទភ្នំជីសូរចង់បញ្ជាក់បន្ថែមចេះថានៅរាល់ប្រាសាទនានារាប់រយពាន់នៅក្នុងប្រទេសកម្ពុជាភាគច្រើនគឺមានឈ្មោះមាននាមផ្សេងគ្នាខ្លះអាចនឹងជាន់គ្នាតែសំខាន់ទីតំបន់នោះគឺសម្គាល់អត្តសញ្ញាណប្រាសាទនាមឈ្មោះនៃប្រាសាទនេះទៀតសោតភាគច្រើនគឺយកតាមនាមឬមួយឈ្មោះនៃអង្គក្សត្រណាមួយមន្ត្រីណាម្នាក់ឬមួយក៏ទីតំបន់នោះជាអត្តសញ្ញាណផ្ទាល់ជាស្ដែងប្រាសាទនាងខ្មៅនេះមូលហេតុដែលគេសង្សឹងឲ្យដាក់នាមថាប្រាសាទនាងខ្មៅយ៉ាងដូចនេះគឺយោងទៅតាមនាមរបស់បុត្រីស្ដេចមួយព្រះអង្គគឺពនាងហ្នឹងថាពនាងខ្មៅយ៉ាងដូចនេះកាលនោះឯងគឺថាពនាងគង់នៅលើភ្នំជីសូរជាមួយនឹងព្រះបិតាមានស្រីស្នំក្រមការចាំបម្រើឆ្វេងស្ដាំមកក្រោយហោហែងចឹងទៅប៉ុន្តែដោយសារតែទង្វើរបស់ព្រះនាងខ្មៅចាប់ចិត្តស្រឡាញ់ទៅលើបណ្ឌិតស្រីដែលជារាជសាមញ្ញធម្មតាម្ល៉េះហើយគឺថាព្រះបិតាហើយនិងព្រះមេដាជាពិសេសគឺព្រះបិតានោះមានការក្រេវក្រោធខឹងយ៉ាងខ្លាំង
ចាអំពីទង្វើបែបនេះក៏យកពនាងខ្មៅមកបំបោះបងចោលដោយសាងសង់នៅប្រាសាទនេះរួចហើយគឺបំបោះបងពនាងនៅក្នុងទីបរិវេណប្រាសាទនឹងផ្ទាល់តែម្ដងចាបើតាមដំណើរសាច់រឿងនិទានគឺថាមានបទកលាវែងឆ្ងាយណាស់តែគ្រាន់តែថាក្នុងឱកាសវេលាខ្លីគឺខ្ញុំសូមមិនបរិយាយវែងជាងនេះទេដោយសូមគោរពអញ្ជើញលោកអ្នកទៅអានរឿងប្រាសាទនាងខ្មៅនៅក្នុងសៀវភៅប្រជុំរឿងព្រេងខ្មែរចោះចានោះនឹងបានពិស្ដារតែម្ដងចាហេតុដូចដែលមានរឿងដំណើរនិទានចាដែលមានការចងក្រងជាប្រវត្តិការប្រាសាទនាងខ្មៅផងគឺចាប់ពីពេលនោះមកហើយដែលទីតំបន់ប្រាសាទនេះគេហៅតាមនាមពនាងខ្មៅនឹងតែម្ដងហើយជាប់មានឈ្មោះថាប្រាសាទនាងខ្មៅតរហូតដល់បច្ចុប្បន្ននេះណាចាបញ្ជាក់ផងដែរថាពីភ្នំជីសូចាពីភ្នំជីសូមកដល់ប្រាសាទនាងខ្មៅនេះគឺមិនឆ្ងាយគ្នាទេចម្ងាយប្រហែលតែ6គីឡូតែប៉ុណ្ណឹងទេរីឯប្រាសាទនាងខ្មៅនេះទៀតសោតគឺថាសង់បែរមុខទៅទិសខាងកើតគឺសំដៅទៅរកប្រាសាទភ្នំជីសូសម្រាប់ការតាមដានស្ដាប់របស់ប្រិយមិត្តទាំងអស់គ្នាសូមជម្រាបលា